ម៉ែម៉ែម៉ែ វី add មកបណ្ដោយប្រិយមិត្តយើងសាកគិតមើលគ្រាន់តែខ្ញុំបាញ់សាក់សក់ វី ឌឺសោះនោះ វី add មកបណ្ដោយអូយខ្ញុំភ័យប្រិយមិត្តខ្ញុំភ័យខ្ញុំខ្លាចតិច វី ចាប់ប្រើខ្លាចខ្ញុំទៅ វាមិនដែល អូវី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 ប្រិយមិត្តយើងស្គាល់វីហ្នឹងអត់ស្គាល់វីហ្នឹងអត់ប្រិយមិត្តយើងស្គាល់អត់ស្គាល់ថាវីណាគេវីជនជាតិខ្មែរក៏ជនជាតិគេប្រិយមិត្តយើងស្គាល់វីហ្នឹងអីកុំភ្លេច comment ខាងក្រោមផងឲ្យម៉ាស្គីបានស្គាល់ផងម៉ែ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 ប្រិយមិត្ត account វីលយខ្លាំងសិតតែ S1 S2 ម៉ែម៉ែម៉ាស្គីខឃើញហើយចង់ហេយកបណ្ដោយអើយចង់ហេយកខ្លាំង ជុំកាត់មែន ដំបូងឡើយប្រិយមិត្តយើងម៉ាស្គីមានកម្រងថាចង់ហេ account វីយកក៏ប៉ុន្តែវាណាវីហៅលេងប្រិយមិត្តយើងវីហៅលេងម៉ាម៉ាម៉ែលយយកលយយកហើយចឹងប្រិយមិត្តយើងម៉ាស្គីក៏បានដូរចិត្តដែរថាឈប់ហេ account វីបានវីហៅលេងប៉ុណ្ណឹងឈប់ហេ account វីតែហេ account វីវីជាម៉ែឡើហើយប្រិយមិត្តយើងមានដឹងថាវីហ្នឹងនិយាយអីបើខ្ញុំខ្លះវីហ្នឹងក៏បាននិយាយថាមិនហ្នឹងលេងប៉ាម៉ាស្គីហើយម៉ាស្គីបាញ់គាត់ងាប់ហើយបាញ់សាក់សក់ដូចគាត់ទៀតហើយគាត់មានការខឹងម៉ាស្គីជាខ្លាំងប៉ុន្តែឥឡូវហ្នឹងវីហ្នឹងគាត់ឈប់ខឹងខ្ញុំឯងប្រិយមិត្តយើងដោយសារគាត់ដឹងថាខ្ញុំជាបរិសុទ្ធស្មោះស្មោះហើយប្រិយមិត្តយើង ហើយចាំមើលថាម៉ាស្គីលេងមើលវីអាចការពារវីបើចាំមើលប្រិយមិត្តយើងចាំមើលវីដេអូហ្នឹងឲ្យស្អែកប្រិយមិត្តយើងហើយចឹងវីដេអូថ្ងៃនេះម៉ាស្គីក៏មានតែប៉ុណ្្នឹងដែរប្រិយមិត្តយើងអរគុណច្រើន bye bye ជួបជុំមើលថាថ្ងៃស្អែកម៉ាស្គីអាចការពារវីបើឲ្យប្រិយមិត្តយើងចាំមើលទាំងអស់គ្នា។